ធ្វើឲ្យបានសាកសពត្រាំទឹកទាល់តែហើមតែមើលឃើញត្រង់កមានស្នាមកាត់ស្អាតកាំបិតកាត់មុតហើយមានស្នាមរឹតឃាតករគួរតែនៅពីក្រោយប្រើខ្សែរឹតក៏អ្នកស្លាប់រួចហើយក៏បញ្ចេញកម្លាំងរឹតប្រើកណ្ដាប់ដៃសង្កត់អ្នកស្លាប់ទាល់តែដាច់ខ្យល់ស្លាប់រួចហើយក៏បានកាត់ក្បាលតែម្ដងទៅម៉ាដាមជីវចាប់ផ្ដើមទៅបានពួកឯងចង់សួរអីសូមទោសផងណាខ្ញុំត្រូវសួរតាមច្បាប់អ្នកស្រីជប់ដីអ្នកស្រីលើចុងក្រោយណែណាប្រហែល5ថ្ងៃមុនហើយពេលនឹងអត់មកផ្ទះសោះខ្ញុំឆាតសួរគេថាគេនៅឯណាគេអត់ឆ្លើយបើគេអត់ឆ្លើយអ្នកស្រីមិនសង្ស័យថាគេបាត់ខ្លួនទេខ្ញុំស្មានថាគេនៅផ្ទះសាហាយដែលលោកស្រីថានោះជាທາງមីលីមែនទេខ្ញុំគិតថាគេទៅរកស្រីនឹងតែមិនសង្ស័យថាគេបាត់ខ្លួនឬត្រូវគេសម្លាប់ហើយអ្នកស្រីគិតបែបណារឿងស្វាមីអ្នកស្រីមានសហាយនោះឆ្លោះជាមួយគេដែរអត់ពិតជាមានពេលគេទទួលពាក្យថានឹងលែងស្រីនឹងខ្ញុំក៏មិនគិតថាលែងគេខ្ញុំឲ្យពេលគេទៅចាត់ការទៀតហើយចូលអ្នកផ្សេងអីកំណត់ត្រាទូរស័ព្ទរបស់ភើងជឺយោក្រៅពីទេទូរស័ព្ទជាមួយសហាយទៅគេនៅស្និទ្ធស្នាលជាមួយនឹងស្រីម្នាក់ទៀតយ៉ាងខ្លាំងលោកស្រីស្គាល់ឈ្មោះស្រីម្នាក់ដែលឈ្មោះ Melody អត់យើងតាក់ទង Melody ហើយគេសារភាពថាជាសហាយរបស់ស្វាមីលោកស្រីខ្ញុំមិនដឹងពិតមែនបើអញ្ចឹងយើងសួររឿងផ្សេងបន្តិចអ្នកស្រីនឹងថាស្វាមីអ្នកស្រីមានទំនាស់ជាមួយនឹងរឿងរកស៊ីជាមួយនរណាដែរអត់រឿងរកស៊ីគេខ្ញុំមិនដែរសួរទេហើយគេដែរនាំអ្នកស្រីទៅជួបលៀងនិយាយរឿងជំនួយដែរទេពេលទៅរៀបការខ្ញុំធ្លាប់ទៅពិធីជប់លៀងជាមួយគេតែក្រោយមកខ្ញុំរវល់ណាស់ពេលបដិសេធពីរបីដងគេក៏មិនសួរទេអ្នកស្រីនឹងថាស្វាមីអ្នកស្រីចូលចិត្តទៅពិធីជប់លៀងឬមួយក៏ទៅដែរលេងណែណាខ្ញុំមិនដឹងហើយដឹងទេថាស្វាមីអ្នកស្រីស្និទ្ធស្នាលជាមួយអ្នកជំនួយណាខ្លះខ្ញុំមិនដឹងពិតមែនម្ដាមជីវមើលទៅអ្នកទាំងពីរតែតង់គ្នាតិចណាស់ខ្ញុំសារភាពថាសម្ព័ន្ធភាពរបស់យើងមានបញ្ហាច្រើនតែយើងមិនអាក្រក់ដូចអ្នកក្រៅកិនយ៉ាងហោចណាស់ពេលទៅធ្វើការកន្លែងផ្សេងគេនៅទិញរបស់ផ្ញើខ្ញុំបើគេទៅធ្វើការនៅខាងក្រៅម្នាក់ឯងគេមានទិញអីឲ្យអ្នកស្រីដែរទេគ្មានទេបានន័យថាម៉េចចង់ថាគេគ្រាន់តែធ្វើឲ្យគេមើលទេមានច្រើនអ្នកធ្វើដើម្បីចរចាជំនួយត្រូវរក្សាមុខមាត់ស្វាមីដ៏ល្អឲ្យអធិជនបានឃើញអ្នកស្រីគិតទេថាដែលគេអត់លេងអ្នកស្រីនោះប្រហែលមកពីមូលហេតុនេះក៏ថាបានកាត់ក្បាលយកទៅបោះចោលនៅក្នុងទឹកមិនដឹងថាមានរឿងជាមួយនរណាបានជាស្លាប់ចាំងអនុយធម៌បែបហ្នឹងគេមិនមែនជាមនុស្សល្អទេឬអធិការលៃនិយាយថាគេមិនមែនមានសហាយតែម្នាក់ទេនៅមានអ្នកផ្សេងទៀតអធិការជឿដឹងមុខជាសម្រាប់គេហើយចាំងាប់អីមកថាម្ដាមជាជនល្មើស66 829មានឬអធិការលៃនិយាយទេរបួសអ្នកស្លាប់ស្អាតបាត់ល្អណាស់អាចជាថ្វីដៃរបស់អ្នកអាជីពមិនមែនជាមនុស្សធម្មតាទេម្ដាមចង់ផ្លាស់ទៅព្រំដែនមែនដែរទេឆាប់ទៅធ្វើការទៅបាទសុំទោសទៀតនិយាយរួចហើយទៅធ្វើការទៅបាទម្ដាមជីវដល់ចម្លើយរួចហើយយ៉ាងម៉េចដែរទៅខ្ញុំមិនអីទេនៅទ្រាំបានខ្ញុំដឹងថារឿងស្វាមីលោកស្រីរំជួលចិត្តលោកស្រីណាសូមច្បាប់ទៅសម្រាប់សិនទៅខ្ញុំមិនបាច់ឈប់ទេខ្ញុំចង់ស៊ើបក្តីនេះបន្តទៀតខ្ញុំដឹងថាលោកស្រីផ្ទះសានណាប៉ុន្តែពេលនេះអធិការល័យធ្វើរឿងក្តីនេះពួកគេនឹងស៊ើបឲ្យអស់ពីសមត្ថភាពពេលសួរចម្លើយទើបខ្ញុំបានដឹងថាតាមពិតខ្ញុំគិតតែពីធ្វើការ
ខ្ញុំគ្មានដឹងរឿងរបស់ស្វាមីអីបន្តិចទេខ្ញុំចង់ដឹងណាស់អ្នកដែលគុំគួនគេដល់ម្លឹងដល់ថ្នាក់កាត់ក្បាលគេការពិតគេមានរឿងអីជាមួយអ្នកណាទៅ ខ្ញុំដឹងថាក្តីនេះប៉ះទង្គិចដល់ចិត្តលោកស្រីខ្លាំងណាស់តែយ៉ាងម៉េចក៏ក្តីនេះជាស្វាមីលោកស្រីក៏ដឹងច្បាប់ច្បាស់ដែរលោកស្រីត្រូវជាឲ្យផុតមិនអាចជ្រៀតជ្រែកចូលក្តីនេះបានទេ ខ្ញុំមិនអីទេអធិការលី តាមនេះទៅអូខេនាងសម្រាប់សិនទៅអូខេ សុំតែម៉ាដាមកុំបារម្ភខ្ញុំនៅត្រង់នេះរហូតបើបានដំណឹងអីនឹងប្រាប់លោកស្រីមុនគេ ខ្ញុំមិនអីទេនាងទៅចុះ ចាម៉ាដាម បងសម្លាញ់ច្រើនខែទៀតទៅកូនកានទិញរបស់ដាក់ផ្ទះច្រើនម្លឹងហ៎ ប្រកាសហើយប៉ុណ្ណឹងមិនច្រើនទេណែទទួលពីខ្ញុំកុំគិតតែពីធ្វើការថែខ្លួនឯងល្អបង្កើតគុណសសរទលុកទលុនឲ្យខ្ញុំយល់ទេ បងមិនប្រាប់ក៏ខ្ញុំដឹងដែរ ហេគុណប៉ាសុំស្ដាប់សំឡេងគុណតិចមក អូគេធាក់ទៀតហើយ មែនហើយ ឃើញទេអូឮសំឡេងបេះដូងគេលោតទេ មែនហើយលឺគុណប៉ាចង់ជប់គុណណា បើពេលនឹងខ្ញុំទទួលពាក្យបងខ្ញុំមកជាមិនរលូតកូនបាត់បង់កូនទេជីវិតគូរបស់យើងមកជាមិនបែបនេះហេតុអីខ្ញុំមិនយកចិត្តទុកដាក់នឹងបងហើយបងមកជាមិនបែបនេះទេល្អណាស់ដែលលោកស្រីមកតាំងពីលោកប្រធានអត់នឹងគ្មានអ្នកចាត់ការក្រុមហ៊ុនមានឯកសារចាំសញ្ញេច្រើនណាស់ពេលនេះក្រុមហ៊ុនច្បុកច្បល់ណាស់ រឿងក្រុមហ៊ុនទុកឲ្យអ្នកកាន់ភាគហ៊ុនចាត់ការទៅស៊ូសានខ្ញុំមានរឿងចង់សួរនាងបន្តិចជើយូមានស្រីនៅខាងក្រៅឈ្មោះមើយលីហើយក្រៅពីនេះមានឈ្មោះមេឡូឌីមែនទេ មេឡូឌីខ្ញុំមិនសូវដឹងទេលោកស្រីជីវ នាងជាលេខាគេកំងផ្កាឲ្យអ្នកណាមិនក៏នាងមិនដឹងគឺខ្ញុំមិនទៅរករឿងព្រោះការប្រចាំទេខ្ញុំគ្រាន់តែចង់ដឹងការពិនប្រាប់មកនាងឃើញប្តីខ្ញុំលើកចុងក្រោយពេលណាគេតែមានរឿងជាមួយអ្នកណាដែលគុំគេដល់ថ្នាក់នេះ អើយខ្ញុំឈឺណាស់លែងទៅច្រើនថ្ងៃមុនភើងជាយោឆ្លោះគ្នាជាមួយនឹងមីលីនៅបារគេបានទេរកខ្ញុំប្រាប់ថាចង់មករកតែខ្ញុំប្រាប់ថាសម្រួលរឿងមីលីឲ្យចាប់សិនទៅចង់ក្រោយខ្ញុំក៏មិនបានជួបគេសោះ នាងដឹងរឿងប្តីខ្ញុំនឹងមើលលីច្រើនប៉ុណ្ណា ខ្ញុំដឹងត្រឹមថានាងនឹងវាឈួតហើយមានគ្រាមួយខ្ញុំដើរលេងជាមួយនឹងជើយោឃើញនាងនឹងតាមជើយោមិនលេងយំឡូឡាធ្វើឲ្យជើយោច្រាននាងចេញ ខ្ញុំមិនដោះលែងពួកឯងទេ បើសួរខ្ញុំថាជើយោមានកំណុំជាមួយអ្នកណាក្រៅពីមើលលីខ្ញុំនឹកមិនឃើញទេ នាងដឹងថាផ្ទះមើលលីនៅឯណាទេ នាងមករកខ្ញុំធ្វើអី ប្រាប់ការពិតមកនាងជួបជើយោលើកចុងក្រោយពេលណាពេលនឹងពួកនាងមានរឿងអី លោកមានស្រីផ្សេងមែនទេ មែនហើយយ៉ាងម៉េច វាជាអ្នកណាខ្ញុំស្មានមិនដល់ថានឹងជាលើកចុងក្រោយដែលខ្ញុំជួបគេស្លាប់បាត់ហើយខ្ញុំគ្មានសល់អីទេខ្ញុំមិនដឹងថាត្រូវធ្វើយ៉ាងម៉េចទេនាងមាន3សែនទេខ្ញុំសុំខ្ចី3សែនមកទើបខ្ញុំសម្រាប់កូនបាន នេះជារឿងនាងនឹងគេគិតថាខ្ញុំឲ្យលុយនាងខ្ចី មិនថានាងពេញចិត្តឬអត់ខ្ញុំពោពោកូនរបស់ជាយូនាងគួរតែបន្សល់ទុកឈាមជ័ររបស់គេផង ខ្ញុំគ្រាន់តែចង់ឲ្យពួកនាងដាច់ឆាប់
ហើយមិនពាក់ព័ន្ធគ្នាទៀត ខ្ញុំក៏ដឹងថាគេចោលខ្ញុំនិងកូនមកយូរហើយតែខ្ញុំមិនព្រមឲ្យគេធ្វើបែបហ្នឹង ដូច្នេះនាងក៏ឆ្លោះជាមួយជឺយោក្រៅបារនាងខាងគេរួចហើយសម្លាប់គេធ្វើដូចជាគេបាត់ខ្លួនហើយតែប៉ុណ្្នឹងមែនទេ ខ្ញុំអត់ទេខ្ញុំមានផ្ទៃពោះទៅសម្រាប់គេយ៉ាងម៉េចកើត មានផ្ទៃពោះវាយ៉ាងម៉េចនាងជួលគេឲ្យសម្លាប់ក៏បានគេធ្វើបែបនឹងដាក់នាងចង់ឲ្យគេស្លាប់មែនទេ ខ្ញុំអត់ទេណាមិនថាជាយូរធ្វើយ៉ាងម៉េចលើខ្ញុំគេក៏ជាអ្នកដែលខ្ញុំស្រឡាញ់បំផុតខ្ញុំសម្លាប់គេយ៉ាងម៉េចនឹងកើន កាន់តែស្រឡាញ់កាន់តែគុំខ្លាំងពេលមនុស្សស្រីខឹងធ្វើបានគ្រប់យ៉ាង តាំងពីខ្ញុំឃើញសពរបស់ជឿយូខ្ញុំដេកមិនលក់រាល់យំក្រុមគ្រួសារឲ្យខ្ញុំទៅពន្លូនតែខ្ញុំមិនព្រមខ្ញុំចង់ធ្វើអីឲ្យគេតែធ្វើអីមិនបានសោះខ្ញុំស្រឡាញ់ជឿយូបំផុតខ្ញុំចង់ទុកទីយាតមួយឲ្យគេខ្ញុំសុំវត្តទៅឲ្យខ្ញុំសុំលុយសម្រាប់កូនមក លែងខ្ញុំ សុំវ ថាឲ្យលែងខ្ញុំនាងយ៉ាងម៉េចហើយ ឈឺណាស់ឈឺណាស់ អ្នកជំងឺយ៉ាងម៉េចហើយរលូតកូនហើយ លោកគ្រូពេទ្យខ្ញុំសូមបងត្រូវទៅជួយកូនខ្ញុំឲ្យបានណាខ្ញុំយ៉ាងម៉េចមិនសំខាន់ទេលោកត្រូវជួយកូនខ្ញុំឲ្យបានណាខ្ញុំសូមបងទៅជួយកូនខ្ញុំឲ្យបានណា ម៉ាដាមគេកាត់អី សុកសុងក៏ធ្លាក់ឈាមមិនដឹងថារលូតឬអត់ប៉ែតកំពុងពិនិត្យនាងមករកខ្ញុំមានការអី អធិការលេជួបថាមុនស្វាមីលោកស្រីបាត់ខ្លួនគេទៅផឹកនៅបារជាមួយមិត្តភ័ក្តិ ពួកគេនៅជួបអីទៀត មិនមានរឿងពេលផឹករួចស្វាមីលោកស្រីដើរចេញតែម្នាក់ឯងម៉ាទីនឃើញគេផ្ដាំស្វឹងក៏សួរថាមានអ្នកមកយកទេគេថាចាំឲ្យឡានខ្លួនឯងរួចហើយក៏ចេញពីទីនោះទៅអធិការលេពិនិត្យកាមេរ៉ានៅម្ដុំនឹងហើយថាឃើញស្វាមីលោកស្រីឡើងឡានដែលមិនបានហៅមកឃាតករក៏តែបន្លំខ្លួនជាឡានមកយកឲ្យនាំគេទៅ ហើយដឹងទេក្រៅពីនឹងគេទៅណាទៀត ពួកគេពិនិត្យកាមេរ៉ានៅតាមផ្លូវពេលបើកដល់ជាក្រុងក៏អត់ឃើញទៀតទេតែមានអ្នកស្រុកដែលដឹកឆ្កែដើរលេងនិយាយថាមានក្រាជ្រូកត្រូវຕົកចោលនៅទីនោះមានស្នាមឈាមច្រើនក៏ប្តឹងប៉ូលីសពួកអធិការលេទៅពិនិត្យ DNA អះអាងថាជាឈាមផឹងជាយោជឿថាទីនោះជាកន្លែងសម្លាប់ដំបូង ហើយឃើញក្បាលរបស់គេអត់ រកមិនឃើញទេឃាតករប្រហែលយកទៅបាត់ហើយ ហើយចុះឡានម្ចាស់ជាអ្នកណា ផ្លាកលេខខ្លាំងឃាតករទៅជាក្រុងដើម្បីកិច្ចពីកាមេរ៉ាអធិការលេស៊ើបមិនដឹង មានឲ្យមនុស្សតាមរកទេម្ដុំនឹងប្រហែលមានកាមេរ៉ាទៀតអាចមានកាមេរ៉ាមកឡានថតជាប់មុខឃាតករក៏ថាបានពួកគេមិនរកខ្ញុំរកខ្លួនឯង ម៉ាដាមកុំឆេវឆាវមើលខ្ញុំទទួលពាក្យឲ្យថាបាត់ដំណឹងខ្ញុំនឹងប្រាប់លោកស្រីមុនគេដើម្បីឲ្យលោកស្រីដឹងលឿនបំផុតតែពេលនេះអធិការលេឲ្យលោកស្រីសម្រាប់ព្រោះមិនចង់ឲ្យចូលជ្រៀតជ្រែកលោកស្រីកំទៅអី ប្តីខ្ញុំធ្វើខុសលើខ្ញុំតែយ៉ាងម៉េចក៏ជាប្តីខ្ញុំឲ្យខ្ញុំនៅស្ងៀមមិនធ្វើអីហ៎ខ្ញុំធ្វើមិនបានទេ តែបានលោកស្រីទៅស៊ើបនៅពេលនេះនឹងត្រូវផ្អាកការងារណាដល់ពេលហ្នឹងលោកស្រីធ្វើអ្វីក៏មិនបាន ហើយឲ្យខ្ញុំធ្វើយ៉ាងម៉េចទៅឲ្យខ្ញុំទៅស៊ើបថាគេមានស្រីប្រមាណអ្នកខ្ញុំមិនចង់ដឹងទេខ្ញុំគ្រាន់តែចង់ដឹងថាអ្នកណាជាឃាតករអ្នកណាជាអ្នកសម្លាប់ប្តីខ្ញុំបើខ្ញុំនៅចាប់វាមិនបានខ្ញុំក៏ទុកចោលមិនបានដែរ ខ្ញុំដឹងថាពេលនេះលោកស្រីច្បុកច្បល់ណាស់តែទោះជាលោកស្រីកាត់ទុកប៉ុណ្ណាមិនសុខចិត្តប៉ុណ្ណាក៏ធ្វើខុសមិនបានដែរលោកស្រីប្រាប់ខ្ញុំថាត្រូវធ្វើតាមបញ្ជាបញ្ជាក់ថានេះជារបស់សំខាន់របស់លោកស្រីកុំឲ្យកំហឹងគ្រប់គ្រងបានម៉ាដាមខ្ញុំទទួលពាក្យថានឹងជួយស៊ើបខ្ញុំត្រូវចាប់ខ្លួនឃាតករឲ្យបានលោកស្រីអត់ធ្ងន់បន្តិចបានទេ ហេតុអីបានជាគ្មានឈ្មោះរបស់ដាន់ខាយ៉ាប់ណាស់អរគុណពេទ្យយ៉ាង ដុកទ័រហ្វាំងស៊ីស៊ីនជាឈ្មោះលាក់របស់លោកអញ្ចឹងតើបានជាខ្ញុំខំរកនៅក្នុងអ៊ីនធឺណិតយ៉ាងម៉េចក៏រកមិនឃើញខ្ញុំមិនឃើញឈ្មោះលោកទាល់តែសោះ តាមពុតសភៅនេះសម្រាប់បានដាន់ខាជួយខ្ញុំច្រើនណាស់ដំបងគេចូលរួមសរសេរតែស្នាការព្រីមភ្លេចបាយឈ្មោះ អូ
បើប្រាប់គេបន្តិចគេគួរតែមិនប្រកាន់ទេ គេប្លុកខ្ញុំហើយតែតងគេមិនបានសោះលោកក៏ចាប់អារម្មណ៍ចិត្តវិជាជនអក្រិតដែរ មែនហើយចិត្តវិជានិងចិត្តវិជាជនអក្រិតមានចំណុចដូចគ្នា យ៉ាងម៉េចទៅ វាគឺដូចជាអ្នកជំងឺផ្លូវចិត្តមានច្រើនអ្នកដែលបោះភពទទួលខុសត្រូវរបស់ខ្លួនឯងឲ្យទៅអ្នកដទៃដូចជាឃាតករបន្តបន្ទាប់សម្រាប់មនុស្សហើយគេគិតថាអ្នកដទៃឬជនរងគ្រោះមានសម្រាប់ឲ្យគេធ្វើបែបហ្នឹងពួកគេរបូតចេញពីលោកនៃការពិតដាច់ផឹងពួកគេនឹងកុហកមិនឈប់មិនឈរពេលនឹងខ្ញុំកុហកពួកឯងម៉ាក់ខ្ញុំនៅហុងកុងរហូតមិនមែននៅកាណាដាខ្ញុំចង់ឲ្យពួកឯងសប្បាយចិត្តទើបកុហកពួកឯងហើយប្រើហិង្សាដើម្បីទម្លាយការមិនពេញចិត្តដែលមានចំពោះលោកនេះ ក៏ដូចជាពួកគេរើសយកទៅភពខ្លួនឯងចូលចិត្តភាពឯកានៃការនៅម្នាក់ឯងពេលមានអ្នករំខានពួកគេមកបំផ្លាញក្រុមគ្រួសាររបស់គេនឹងកើតហេតុស្មានមកដល់កើតឡើងបានសុំទោសអាឡូ អាឡូជីនមានដំណឹងល្អមិនទេពេទ្យទៅមកសៀវថេងដឹងខ្លួនហើយ មែនខ្ញុំទៅឥឡូវ ស្អីហ្នឹងមកក៏យូរបែបនេះណាត់ពេលណាមកយឺរត់ទៅលើក សុំទោសដែលខ្ញុំមកយឺន អូតាមពិនទៅទិញផ្កាមិនអីទេអរគុណ ទិញឲ្យសៀវធីង សៀវថេងអីអូខ្ញុំដឹងហើយត្រូវទិញឲ្យសៀវថេងហើយជាអ្នកណាបានទៀតទៅគាត់ថាទិញឲ្យខ្ញុំអីយកទៅផ្កាស្អាតណាស់ខ្ញុំឲ្យនាងសៀវថេង ផ្កាស្អាតណាស់ អ៊ំឡាន់ប្រាប់ថានាងស្រឡាញ់ផ្កាជក់រនខ្ញុំក៏ទិញយកមកឲ្យទៅ អរគុណ យើងសង្ឃឹមថាឯងនឹងជាឆាប់មិនយូរឯងនឹងដូចផ្កាឈូករត់រែកស្កូស្កេណា ពេទ្យប្រាប់ថាបើខ្ញុំខំធ្វើកាយសម្បទាមិនយូរទេបានទៅលេងលោកយាយហើយ អញ្ចឹងល្អណាស់សួរឡើងណា មែនហើយពេលនាងមិនទាន់ដឹងខ្លួនអ៊ំឡាន់សរសេរសម្បត្តិមកឲ្យនាងដែរខ្ញុំមើលឲ្យស្ដាប់ណាហែកហើយនាងមើលហើយហ៎ អត់ទេ លោកជួងដែលធ្លាប់មកជាមួយលោកពេលខ្លាំងក៏មកសួរសុខទុក្ខទោះជាមិនទាន់ដឹងខ្លួនក៏គាត់អានសម្បត្តិឲ្យស្ដាប់ ថ្វីបើពេលខ្លះដុនខែឆេវឆានបន្តិចតាគេនៅមកមើលសៀវថេងថែមទាំងមើលសម្បត្តិឲ្យស្ដាប់ទៀតបញ្ជាក់ថាគេជាមនុស្សចិត្តល្អ ខ្ញុំទៅបន្ទប់ទឹកសិន លោកហ្វង ស្អីគេ មានរឿងដែលខ្ញុំមិនដឹងថាគួរនិយាយល្អឬអត់ទេ ស្អីគេ ខ្ញុំដឹងថាលោកជួងជាមនុស្សល្អណាស់មកមើលអ្នកជំងឺញឹកញាប់តែខ្ញុំឃើញគេនិយាយជាមួយខ្លួនឯងញឹកញាប់មុនសៀវថេងដឹងខ្លួនគេនិយាយមិនល្អប្រហែលទេ សៀវធីងកុំបារម្ភម្ដាយជួយជាតិរបស់នាងស្លាប់បាត់ហើយនាងមិនលំបាកព្រោះម៉ាក់ទៀតនាងមានសេរីភាពហើយ គេនិយាយបែបហ្នឹងមែន ថ្មីត្បិតសៀវថេងមិនបានលឺពិតមែនតែនិយាយបែបនេះនៅនឹងមុខអ្នកជំងឺខ្ញុំថាមិនសូវសមរម្យទេខ្ញុំទៅសិនហើយ អរគុណ មិនផឹកទឹកបន្តិចយ៉ាងម៉េចបានខ្ញុំតែងតាមមកឲ្យផឹកបន្តិចទៅយកទៅថ្វីបើឯងកាត់ផ្ដាច់អ្នកផ្ទះខ្ញុំហើយថ្វីបើពេលនេះឯងមិនរវល់នឹងខ្ញុំបង្ើយដាក់ខ្ញុំដូចជាមិនស្គាល់ខ្ញុំក៏ដោយខ្ញុំក៏ទុកឯងជាមិត្តភក្តិរហូតឯងជាបងប្រុសខ្ញុំទៀតរឿងបែបនេះកាត់ផ្ដាច់គ្នាមិនបានងាយទេបងរំរបួសហើយចាំខ្ញុំជួយរំឲ្យ ខ្ញុំធ្វើខ្លួនឯងបាន មកពីឯងរំខ្លួនឯងបានទៅជាបែបនេះឲ្យខ្ញុំជួយទៅសៀវថេងដឹងខ្លួនហើយថ្មីបើរាងកាយទន់ជ្រាយតានាងស្រាប់បោះណាស់បានធ្វើកាយសម្បទាមិនយូរនាងអាចដើរបានហើយឯងមិនបាច់បារម្ភទេ ថ្ងៃនេះនាងមកធ្វើអី ខ្ញុំចង់និយាយជាមួយឯងស្រួល ពេលនេះមានតែប៉ានាងដែលខ្លាចខ្ញុំគិតថាខ្ញុំជាបិសាចនៅនិយាយអីទៀត ក
គាត់គិតយ៉ាងមកជ្រើរបស់គាត់ឯងបារម្ភពីសេដ្ឋីថែមទាំងទៅមើលគេជាញឹកញាប់ខ្ញុំដឹងណាឯងមិនចិត្តសាហាវដល់ថ្នាក់ច្រានម៉ាក់ខ្ញុំធ្លាក់ពីចន្ទាមិនកើត ច្រានម៉ាក់នាងធ្លាក់ចន្ទាអញ្ចឹងអ្នកណាជាអ្នកប្រាប់ប៉ាឬក៏ម៉ាក់នាងទៅ មិនសំខាន់ទេឯងប្រាប់ខ្ញុំមកពេលឯងរត់តាមម៉ាក់ខ្ញុំតាមមានរឿងអ្វីកាត់ឡើងខ្លះ ខ្ញុំតាមម៉ាក់នាងទៅដើម្បីសួរឲ្យដឹងការពិតខ្ញុំតាមដល់មាត់រូងក៏មិនឃើញម៉ាក់នាងខ្ញុំដើរទៅរកខាងមុខខ្ញុំនៅចំពប់ជើងថែមទៀតផងហើយខ្ញុំក៏ឮសំឡេងម៉ាក់នាងស្រែកខ្ញុំក៏បកទៅមើលក៏ឃើញម៉ាក់នាងធ្លាក់លើចន្ទាហើយ បញ្ជាក់ថាឯងក៏មិនឃើញម៉ាក់ខ្ញុំធ្លាក់ចន្ទាយ៉ាងម៉េចមែនទេ នាងជឿក៏បានមិនជឿក៏បានតែខ្ញុំមិនបានច្រានទេខ្ញុំតាមដល់មាត់រូងក៏មិនឃើញម៉ាក់នាងខ្ញុំដើរទៅរកខាងមុខហើយខ្ញុំក៏ចំពប់ជើងដួលទៀតផងហើយខ្ញុំក៏ឮសំឡេងម៉ាក់នាងស្រែក អត់កាលីខាងនេះ ក្បាលរបស់លោកភឹងមែនទេ មានតែជួយទៅក្លាសេទើបសភាពនៅល្អពេលដែលឈឹមរលីក៏ហូរឈឹមពេញអត់ មិនក៏ឃើញក្បាល ធ្វើបើបន្ទប់ទឹកនេះនៅឆាយប៉ុន្តែមានអ្នកឡើងភ្នំម្នាក់បានចូលបន្ទប់ទឹកក៏បានឃើញក្បាលមនុស្សកប់នឹងប៉ូលីសខ្ញុំថាគិតក៏ប៉ុនប៉ងជុំមកទុកនៅទីនេះចាក់ជាមិនខាននោះទីណា ហើយឃើញអីទៀត ប្រាប់នីតិវិទ្យាសាស្ត្រហើយកំពុងតែមកពិនិត្យមើលខ្ញុំមកប្រាប់ថ្នាក់លើហើយគេឲ្យខ្ញុំឆាប់មកតាមពួកលោក អសបេលប្រើឈាមសរសេរប្រែថាម៉េច logo របស់គិតកោ អធិការលី សំទោសណា អសធីដែលលោកធ្លាប់ឲ្យខ្ញុំមើលលោកបានមកយ៉ាងម៉េចទៅតាមពិតមនុស្សដូចខ្ញុំជាមនុស្សដែលបើកទលាញណាតែរឿងដែលលោកថាតាក់ទងឆ្លងពេលវេលាពិបាកជឿពិតមែន ខ្ញុំដឹងថាពិបាកជឿណាស់តែលោកធ្លាប់ឃើញរឿងនឹងហើយអសរធីផុសឡើងមកពិតមែនលោកគិតយ៉ាងម៉េច អូខេទុកថាខ្ញុំជឿលោកប្រាប់ខ្ញុំថា Mary ជា Sinkerland នៅអនាគតហើយអនាគតជាពេលណាទៅ ខ្ញុំតាក់ទង Mary មិនបានមែនទើបខ្ញុំមិនដឹងថារឿងនៅពេលណាអាចជាច្រើនឆ្នាំច្រើនខែឬក៏មិនប្រហែលថ្ងៃក៏បាន រឿងនេះវាហួសនឹងជឿខ្លាំងពេកខ្ញុំសូមពេលគិតបន្តិចប៉ុន្តែប្រការសំខាន់បំផុតនៅពេលនេះគឺរកឃាតករបន្តឲ្យឃើញយើងត្រូវរកឃើញហើយចាប់គេឲ្យបានហើយថែមទាំង Mary ដែលលោកបារម្ភបំផុតគឺ Sinkerland នៅអនាគតក៏គ្មានគ្រោះថ្នាក់ទេខ្ញុំនិយាយបែបនេះត្រូវដែរទេ ខ្ញុំក៏សង្ឃឹមថាវាបែបហ្នឹងតែរឿងនេះវាសែនលោកយល់ណាដូច្នេះអ្វីដែលខ្ញុំនិយាយជាមួយលោកកុំភ្លេចប្រាប់ណា ទុកចិត្តទៅខ្ញុំមិនហ៊ាននិយាយទេ អាលីរកឃើញថាភើចឹងយូឆ្លោះជាមួយនឹងថៃមើលលីពេលដែលចេញមកមានកាមេរ៉ាថតជាប់ការពិតទៅខាងមើលលីត្រូវកញ្ចក់ឡានភើចឹងជូគៀបជាប់ឲ្យបើកទៅសំណាងមានមនុស្សប្រុសម្នាក់ ហើយ ជួយ ប្រុសហ្នឹងមានប៉ូលីសចាំបានគេជាមិត្តភក្តិរបស់ដុកទ័រពួកលោកមើលបន្តិចសិនទៅនេះ បានខែមិនក៏គេនៅទីនឹងដែរ រឿងនឹងក៏ពុះជើងមិនដឹងដែរព្រោះທາງមើលលីបានផ្ដល់ចម្លើយថាបានជួបភើចឹងជូចុងក្រោយនៅបារនឹងមិនបាននិយាយថាត្រូវបានកញ្ចក់ឡានភើជើជូគៀបជាប់ទេគេពីរអ្នកឆ្លោះគ្នាខ្លាំងណាស់ គេខ្លាចនិយាយទៅវាខ្មាស់គេឬមួយនាងស្រឡាញ់ប្រុសនេះខ្លាំងពេកមិននិយាយក៏ថាបាន
ត្រូវហៅនាងមកសាកសួរទើបដឹងហើយសួរមិត្តភក្តិរបស់ដុកទ័រផងដែរ ដុកទ័រលោកធ្លាប់បាននិយាយថាភើចឹងជូនឹងក្តីពីកន្លងមកមានអសរប្រកាសឡើងជាលោកគូរបស់គិតកោបន្តលោកមានតម្រុយទេថាគិតកោបន្តនេះជាអ្នកណាកម្លាំងជំរុញចិត្តជាស្អី ចេញភីលី បើកឲ្យលឿនទៅ វាទៅចាប់បានទៅហើយឲ្យវារត់រួចតបានសេឈុំកុំបារម្ភអីម្ដាយចូលជាតិរបស់នាងស្លាប់បាត់ហើយនាងមិនលំបាកព្រោះម៉ាក់ទៀតទេនាងមានសេរីភាពវិញហើយជប់ឡានឈ្មោះទេចេញមកកុំឲ្យយើងឃើញមុខឯងម្ដងទៀតអីសោះ ដុកទ័រលោកមានតម្រុយអី សុំទោសខ្ញុំសូមពេលគិតបន្តិច សាលខ្មោចប្រាប់ថាដាន់ខែសុំច្បាប់ច្រើនថ្ងៃពេលនេះតែរកគេក៏មិនចូលលោកបញ្ញាប់រកគេលោកគិតថាគេជាអ្នកធ្វើរឿងទាំងអស់នេះមែនដែរទេ ខ្ញុំចង់សួរគេឲ្យដឹងរឿង បើគេធ្វើមែនគេគ្មានអារម្មណ៍មកធ្វើ fitness នោះទេ សម្រាប់សិនទៅ ជីស្លី លោកហ្វាំងលោកមានអ្វីខ្ញុំជួយទេ មើលរយៈនេះដានខែមកទីនេះទេ ដានខែមើលរយៈនេះខ្ញុំមកបានជប់គេទេខ្ញុំគិតថាចង់តាមគេនឹងមិត្តភក្តិគេមកបន្តការសមាជិកបន្តិច មិត្តភក្តិ ជឿហ្វឹងនោះអីពួកគេរួមគ្នាទិញ promotion មួយថែមមួយគឺចិត្តអស់អាយុហើយ ទីនេះជាផ្ទះរបស់ឈិនជើហ្វឹងបន្ទប់របស់ឈិនជើហ្វឹងឯងមើលមានតម្រុយអីខ្លះ គេក៏ទៅចូលចិត្តហាត់ប្រាណ logo លើកកសែងពោះកូននេះធ្វើបពណ៌ស្លេងតែដូចជានៅមក fitness ជឿហ្វឹងដែលលោកនិយាយគេតកូលឈិនមែនទេ មែនហើយដូចជាតកោឈិន ឈីស្លីទូរស័ព្ទ សូមទៅផងហ្វាំងខ្ញុំនឹងទូរស័ព្ទសិន លុះវុនហ៊ុយស្លាប់ហើយឈិនជីហ្វឹងសារភាពថាជាជនល្មើសនិយាយថាសម្លាប់ប៉ូលីសក្រោយមកគេត្រូវចាប់ខ្លួនហើយគេស្គាល់ឈិនជីហ្វឹង មើលទៅគេដូចជាលាក់បាំងនឹងយើងច្រើនណាស់ គួរឲ្យសង្ស័យណាស់ត្រូវសួរឲ្យបានដឹងច្បាស់ ខ្ញុំប្រាប់ឲ្យថាខ្ញុំមិនបានសម្លាប់លោកវុនហ៊ុយទេពួកលោកប្តឹងខ្ញុំថាសម្លាប់ប៉ូលីសខ្ញុំប្រាប់គ្រប់យ៉ាងអស់ហើយនៅមករកខ្ញុំទៀតទេ ឯងស្ងប់ចិត្តសិនទៅក្តីរបស់ឯងចិត្តបានយុត្តិធម៌ហើយដែលមកលើកនេះមិនមែនសួរឯងឬសម្លាប់ប៉ូលីសទេ ហើយពួកលោកសួរអី យើងចង់សួររឿងពាក់ព័ន្ធជាមួយនឹងទូងជីងឈិនឯងស្និទ្ធស្នាលជាមួយដានខែណាស់មែនទេ មែនហើយយ៉ាងម៉េច គេក៏ជាមិត្តភក្តិខ្ញុំដែរមួយរយៈនេះគេមានបញ្ហាខាងអារម្មណ៍ក៏ចង់មកសួររឿងពាក់ព័ន្ធជាមួយគេមិនដឹងថាជួយគេយ៉ាងម៉េច ពេលនេះដានខែយ៉ាងម៉េចហើយ គេគេចមុខខ្ញុំក៏រកគេមិនឃើញ ហើយពួកលោកចង់សួរអី ខ្ញុំចង់សួរពួកឯងស្គាល់គ្នាយ៉ាងម៉េចស្គាល់មកយូរប៉ុណ្ណា ខ្ញុំថតคลิปដាក់អ៊ីនធឺណិតតារហូតនឹងដានខែក៏មើលថែមទាំងគាំទ្រខ្ញុំទៀតព្រោះពួកយើងគឺចូលចិត្តហាត់ប្រាណដូចគ្នាទើបពួកយើងរាប់អានគ្នាជាមួយមិត្តភក្តិតែពេលខ្លះជួបគ្នានៅកន្លែង fitness train ជាមួយគ្នាឬមួយក៏ជួបគ្នាដូចជាគ្រាមួយគេនឹងប៉ាគេមក fitness ប៉ារវល់និយាយទូរស័ព្ទចែកដនអីខ្ញុំឃើញគេក៏បានជួយទាន់មិនចឹងទេគេមកជារបួសចាំមិនហើយមានអ្វីជួយដែរទេ បានហើយដែលលើកហើយ ឡោះណាសួរឡើង គេនិយាយជាមួយឯងរឿងប៉ាដែរ វាចម្លែកដែរយើងនិយាយគ្នាគ្រប់រឿងគ្មានអានកំបាំងទេ គេដឹងរឿងឯងនឹងលូវុនហ៊ុយច្រើនប៉ុណ្ណាទៅ ខ្ញុំមកប្រាប់គេថាខ្ញុំស្រឡាញ់ខាមែនប្រាប់ថាលូវុនហ៊ុយរុកចិត្តក្រៅពីរំលោភហើយនៅលួចថតคลิปទៀតហើយក៏បង្ខំឲ្យគេលេងសិច3នាក់ដានខែបានលឹកខាងណាស់ហើយនិយាយថាព្រោះអាក្រក់បែបនេះត្រូវតែងាប់ បញ្ជាក់ថាលូវុនហ៊ុយស្លាប់ដានខែក៏ដឹងរឿងរបស់ពួកឯងថែមទាំងស្អប់គេណាស់មែនទេ មែនហើយមានបញ្ហាត្រង់ណា ពេលលូវុនហ៊ុយស្លាប់ហើយគេមានរឹកពីយ៉ាងម៉េច គេថាលូវុនហ៊ុយសុំតែងាប់ជាមនុស្សអាក្រក់ជាសម្រាមបើគេមិនងាប់ជាគ្រូសង្គមខ្ញុំតកោពូឮថាវាងលីងសឹងលែងទទួលព្យាបាលខ្លួនហើយគឺទៅចាំស្លាប់នៅផ្ទះបាទនឹងចង់ជួបគេពាក់ព័ន្ធជាមួយនឹងដុកទ័រវាគឺជាឱកាសដែលល្អណាស់ អញជាលេងសឹងមែនទេខ្ញុំដឹងថាដុកទ័រមករកឯងមុនបាត់ខ្លួនប្រាប់ខ្ញុំបានទេថាគេនិយាយអីជាមួយឯងខ្លះ ដុកទ័រប្រាប់ខ្ញុំថាគេកំពុងតែស៊ើបរឿងក្តីឃាតករបន្តតែគ្មានតម្រុយសោះ
គេសួរខ្ញុំថាធ្វើយ៉ាងម៉េចទើបអាចរកជនល្មើសឃើញខ្ញុំបានប្រាប់គេថាត្រូវជោគចិត្តរបស់ឃាតករជាបន្តបន្ទាប់ទើបចូលថាគេចង់ធ្វើអី ឃាតករបន្តអីខ្ញុំចង់ដឹងថាឃាតករបន្តភពរបស់ពួកគេយ៉ាងម៉េចពួកគេគិតអី សុំទោសណាខ្ញុំសុខភាពមិនល្អត្រូវចុះបន្ទប់ទឹកញឹកនាងគូចាំសិនទៅ លេងសឹង លោកមើលរំលងវគ្គឃ្លាអ្នកដែលឈឺធ្ងន់ទាស់ឆ្ពោះទៅកាន់សេចក្តីស្លាប់បើវគ្គឃ្លានេះវានឹងឃើញថាជីវិតមួយស្វិតក្រៀមក្រំនៅចំពោះពួកលោក វាជាក្តីស្មៃរបស់ខ្ញុំវាបានឃើញអ្វីដែលដានខែនិយាយហើយ អូយស្អីហ្នឹងស្អុយមែនតើ ស្អុយខ្លាំងណាស់ វាស្អីនឹងហ្វាំងហ៎ លោកមកល្មមនេះពួកអ្នកចិត្តខាងទៅប្រាប់ថាផ្ទះរបស់លោកជួងមានក្លិនស្អុយចេញមកអូយខ្លាចគេកើតអីណាស់បើអញ្ចឹងទេលោកទៅមើលសិនទៅអី មែនហើយអត់ឃើញគេច្រើនថ្ងៃហើយទៅក៏មិនលើកថែមទាំងពេលនេះមានក្លិនស្អុយខ្លាចគេស្លាប់នៅខាងក្នុង មែនហើយស្អុយណាស់ ខ្ញុំមានលេខកូដចាំខ្ញុំចូលទៅមើលមិនអីទេ ស្អុយណាស់ អូយចឹងណាទ្រាំបានទៅអូយចុះមើល អូយស្អុយណាស់ អូយស្អុយណាស់ អូយ អូយយ៉ាអូយតាមពិតទូតកកហូន បើហើយ អូយ អូយ យ៉ា ស្អុយ គ្រឿងក្នុងជ្រូកក៏រលួយអញ្ចឹងតើបាត់ជាស្អុយបលឹងខ្ញុំមិនដឹងវិញខំទៅភ័យស្មានតែមានស្អីងាប់នៅក្នុងនឹងអូយភ័យណាស់ មែនទេលោកជួងអត់នៅផ្ទះគ្រប់គ្នាក៏បារម្ភអី អូលោកហ្វាងអញ្ចឹងរំខានលោកប្រាប់លោកជួងតិចទៅថាថ្ងៃនេះយើងឈៀងមកហើយប្រការសំខាន់គឺឲ្យឆាប់ចាត់ការគ្រឿងក្នុងជ្រូកដែលស្អុយនេះយកចេញផងទៅ អូខេយល់ហើយចាំខ្ញុំប្រញាប់ចាត់ការហើយ មកអរគុណអរជប់ទៅហើយ ទៅហើយ នាងចូលចិត្តញ៉ាំសាមជោគថ្លើមជ្រូក ខ្ញុំមិនចេះចិត្តទេដាន់ខែចេះចិត្តយកគ្រឿងក្នុងជ្រូកមកផ្ទះខ្ញុំបងរៀនប៉ាខ្ញុំរឿងវះសព វាសព មែនហើយពេលដាន់ខែនិយាយរឿងវះសពប្រាប់ប៉ាគាត់ស្រែកវាវរំភើបណាស់ របួសស្អាតបាតជំនាញប្រើកាំបិតអាចកាត់ក្បាលបានយ៉ាងស្រួលខ្ញុំជឿថាឃាតករពិតជាធ្លាប់វះកាត់សាកសព អាឡូ ឯងជួបដាន់ខែហើយនៅ ខ្ញុំមកផ្ទះគេអត់ឃើញគេទេខ្ញុំថាគេអត់មកផ្ទះច្រើនថ្ងៃហើយ ហើយខ្ញុំឆាត់ណាត់ជួបនៅហាក់ហើយតែគេមិនព្រមផុសមកសោះតែក៏មិនលើកខ្ញុំអស់ច្រកហើយមិនដឹងធ្វើយ៉ាងម៉េចបានរកឃើញ សុកណាត់គេធ្វើស្អី ខ្ញុំដឹងថារយៈនេះគេអារម្មណ៍ប្រែប្រួលខ្ញុំចង់លួងឲ្យគេទៅឈប់ពេទ្យយ៉ាងបន្តិច ខ្ញុំប្រាប់នាងហើយដានខែអាចប្រើហិង្សានាងកុំទៅនៅជាមួយគេតែពីរនាក់ ឯងថាម៉េចហ្នឹងយើងជាមិត្តភក្តិគ្នាណាគាត់ថាគេធ្វើបាបខ្ញុំអីខ្ញុំជឿថាគេពិតជាព្រមទៅមន្ទីរពេទ្យជាមួយខ្ញុំហើយ នាងស្ដាប់ច្បាស់ណាបើរឿងមិនទាន់ដឹងច្បាស់នាងកុំទៅរកគេអីបើទៅរកគេត្រូវឲ្យខ្ញុំទៅដែរ លោកអើយណាខ្ញុំជាប៉ូលីសណាបើមានគ្រោះថ្នាក់ខ្ញុំទទួលបាន អាឡាន់ ណៃចាស់ទូរស័ព្ទខ្ញុំអត់ថ្មឲ្យប៉ុណ្ណឹងសិនចាស់នៅមានវិធីណាដែលរកគេឃើញបាននោះ អ
គេនៅស៊ីឡាំងបានខានៅស៊ីឡាំងខ្ញុំកំពុងតែទៅរកគេចង់ឲ្យខ្ញុំស្លាប់មែនទេតាមពិនអញក៏មកបោះតាំងមានមើលឆាត់ខ្ញុំទេខ្ញុំចាំឯនៅហាងអាហារសានយូខ្ញុំមិនទៅរងព្រោះខ្ញុំចង់នៅម្នាក់ឯងកុំមករំខានចិត្តខ្ញុំធ្វើអីខ្ញុំមិនដឹងមករំខានចិត្តឯងទេខ្ញុំមកពីចម្ងាយព្រោះចង់ជួបឯងខ្ញុំគ្មានធ្វើអីខុសទេមិនក៏ឯងមិនព្រមជួបមុខខ្ញុំគ្មានធ្វើស្អីខុសទេនាងក៏ដូចជាពួកនឹងឯងពេលជួបខ្ញុំក៏សួរពីនេះសួរពីនោះខ្ញុំដឹងខ្ញុំឈឺគ្រប់គ្នាទុកខ្ញុំជាមនុស្សឈួតខ្ញុំមិនចង់ដូចកាលពីក្មេងគ្មានអ្នកណាសួរគ្មានអ្នកណាចាប់អារម្មណ៍ពីខ្ញុំក៏ទៅពួនបានតែម្នាក់ឯងទៅស្លាប់ម្នាក់ឯងក៏គ្មានអ្នកណាដឹងដែរឯងកុំនិយាយបែបនេះមើលទោះមនុស្សមួយផានដីមិនជឿឯងតែខ្ញុំជឿឯងដោយដែលឯងធ្លាប់ប្រាប់ខ្ញុំរឿងដែលម៉ាក់ខ្ញុំធ្លាក់ចន្តាននឹងខ្ញុំទៅមើលកន្លែងកាត់ហេតុហើយបានឃើញចឹងឆាត់ដែលឯងនិយាយផងឯងបញ្ជាក់បានហើយម៉ាក់ខ្ញុំមានរឿងឯងនៅម្ខាងឯងមិនបានច្រើនម៉ាក់ខ្ញុំធ្លាក់ពីចន្តានទេខ្ញុំដឹងនៅទីបំផុតមានអ្នកជឿខ្ញុំហើយមិនទុកខ្ញុំជាមនុស្សឈួតណែដាន់ថែមិញនេះប៉ូលីសបានមករកឯងនៅសាលខ្មោចឯងទៅធ្វើទីហើយនឹងឯងប្រយ័ត្នខ្លួនទៅរកវិធីដោះស្រាយបញ្ហាខ្លួនឯងផងទៅកុំឲ្យមិនដឹងប៉ុណ្ណឹងហើយណាប៉ូលីសទៅរកខ្ញុំធ្វើអីម៉ាក់នាងប្តឹងប៉ូលីសមែនទេមិនមែនទេខ្ញុំប្រាប់ម៉ាក់ហើយថាហាមប្តឹងប៉ូលីសមុនមានផុសតាំងអញ្ចឹងប៉ូលីសទៅរកខ្ញុំធ្វើអីម៉ាក់នាងច្បាស់ជាគិតថាខ្ញុំជាអ្នកច្រានគិតថាខ្ញុំសម្លាប់មនុស្សឯងស្ងប់ចិត្តសិនទៅយកច្រឡំអីដឹងពេលនាងរកខ្ញុំឃើញប៉ូលីសក៏រកខ្ញុំឃើញដែរខ្ញុំមិនអាចនៅទីនេះបានទេខ្ញុំនាំឯងទៅមន្ទីរពេទ្យទៅរកពេទ្យយ៉ាងខ្ញុំមិនទៅទេមិនក៏ខ្ញុំទៅរកពេទ្យយ៉ាងនាងគិតថាខ្ញុំឈួតមែនទេមិនមែនទេខ្ញុំប៉ូលីសឲ្យខ្ញុំនៅខាងឯងខ្ញុំជឿឯងដាក់កបិតចោះសិនទៅតិចចិត្តសិនតិចចិត្តឲ្យខ្ញុំតិចចិត្តយ៉ាងម៉េចនាងកាន់ជើងខ្ញុំតែទុកខ្ញុំជាមនុស្សឈួតតែបែបនេះគ្រប់គ្នាគិតថាខ្ញុំសម្លាប់មនុស្សគិតថាខ្ញុំជាឃាតករមែនទេក៏ប៉ុណ្្នឹងសម្លាប់អ្នកណាបានបើខ្ញុំស្លាប់នាងលែងភ័យហើយអេកុំណាមិនក៏មិនឲ្យខ្ញុំស្លាប់អ្នកណាក៏ចង់ឲ្យខ្ញុំស្លាប់ដែរអ្នកណាក៏ចង់ឲ្យខ្ញុំស្លាប់ដែរលេចខ្ញុំនាងមិនអីទេមិនអីទេឯងឈួតហើយសូម្បីឯងក៏ថាខ្ញុំឈួតអញ្ចឹងនេះប្អូនស្រីឯងណាឯងគិតសម្លាប់នាងមិនមែនទេឯងយកច្រឡំហើយមិនខ្ញុំនឹងដឹងកបិតពីគេការពារគេណែកុំជល់ទៅគេមានតម្រុយហិង្សាគ្រោះថ្នាក់ថាម៉េចឯងថាអ្នកណាគ្រោះថ្នាក់ឈប់ធ្វើពើទៀតទៅទូក្នុងផ្ទះរបស់ឯងខ្ញុំឃើញកបិតជាច្រើនហើយនឹងឆ្អឹងលលាក្បាលទៀតផងហើយនឹងស្បែកជើងជន់ល្មើសសម្រាប់លូបន្ថយពាក់ឯងឆែកឆេផ្ទះខ្ញុំហ៎មិនក៏ឯងធ្វើបែបហ្នឹងអ្នកជិតខាងផ្ទះរបស់ឯងធំក្លិនស្អុយចេញពីផ្ទះឯងខ្លាចឯងកើតអីបានជាខ្ញុំជល់ទៅស្មានបណ្ដុលថាបានឃើញរឿងអាក្រក់បែបនេះសោះឯងថារឿងអាក្រក់អញ្ចឹងហ៎កុំណាលេងឯងទៅសើបជួបអីគេលឿនរដ្ឋាភិការរបស់ស៊ីធីងប្រាប់ខ្ញុំថាគេនិយាយនៅមុខស៊ីធីងថាម៉ែស្លាប់ហើយនឹងមានសេរីភាពមិនលំបាកព្រមម៉ែទៀតថ្ងៃដែលចេញពីលីស្លាប់ខ្ញុំឃើញក្នុងកាមេរ៉ាចេញពីលីឡើងទៅលើអគារជាមួយនឹងមនុស្សម្នាក់ពាក់ស្បែកជើងដូចជាអ្នកសម្លាប់លូបន្ហុយស្បែកជើងដែលខ្ញុំឃើញនៅផ្ទះឯងពេលលូបន្ហុយស្លាប់ឯងស្គាល់ឈិនជីវឹងហើយមិនក៏ឯងប្រាប់ខ្ញុំឯងលាក់បាំងអីមើលលឺផឹងជាយូពួកគេឆ្លោះគ្នានៅបាឯងក៏នៅដែរឯងឆ្លោះជាមួយនឹងពួកគេដែររួចហើយផឹងជាយូក៏ស្លាប់វាជារឿងចែកដន្យហីពេលនេះគ្រប់គ្នាពាក់ព័ន្ធនឹងឯង
ពាក់ព័ន្ធអីខ្ញុំមិនយល់ឯងសង្ស័យថាដាន់ខែជាឃាតករអី ហ្វាំងលឺជិនពេលនេះឯងមូលបង្កាច់ខ្ញុំហើយឯងគិតថាខ្ញុំសម្រាប់ម្ដាយឯងប្រយ័ត្នណាស់ទៅហើយមិនក៏ឯងបំបីបំបាក់ប្អូនស្រីខ្ញុំទៀតប្អូនស្រីជាមនុស្សតែម្នាក់គត់ក្នុងលោកដែលជឿចិត្តខ្ញុំឯងមកបំបីពួកយើងធ្វើអីហ៎មិនក៏ឯងធ្វើបែបនេះ លេង សើបខ្ញុំ លេងទៅ សើបខ្ញុំ បានហើយ សើបខ្ញុំ បានហើយ ចេញឆ្ងាយទៅ បានហើយ ហាក់ជួយជាតិខ្ញុំខំល្អជាមួយឯងដល់ថ្នាក់នេះខ្ញុំចិត្តស្មោះជាមួយឯងដល់ថ្នាក់នេះមិនឯងធ្វើដាក់ខ្ញុំបែបហ្នឹងមកពីឯងធ្វើឲ្យគ្រប់គ្នាគេមិនជឿលើខ្ញុំមិនក៏ឯងធ្វើបែបនេះដាក់ខ្ញុំ